សួស្ដីបងប្អូនទាំងអស់គ្នានៅក្នុងកាត្រែកនេះគឺជាស្លឹកច្រេះដែលជាបន្លែមួយប្រភេទនៅក្នុងខេត្តតាកែវដែលគំងតាលាស់ល្អខ្លាំងមែនតែនរដូវកាលនេះគឺមុនភ្លៀងជាទូទៅនៅខេត្តតាកែវគឺគាត់និយមស្លកកោស្លឹកច្រេះបន្លែថ្ងៃនេះគឺធម៌មជ្ឈិត្រធម៌មជ្ឈិត្រលឺពីធម៌មជ្ឈិត្រដែរបងប្អូនតែដោយសារតែថ្ងៃនេះគឺខ្ញុំស្លកកោស្លឹកច្រេះនេះជាមួយនឹងថ្នោតហើយអឺ ខ្ញុំចង់ចែកមលែកបងប្អូនទាំងអស់គ្នាអំពីអនុសាវរីយ៍ខ្លះនៅក្នុងមុខមហោមីនេះប៉ុន្តែឥឡូវនេះខ្ញុំចង់បងប្អូនទៅមើលអំពីដំណើរការទៅរត់ថ្នោតដើម្បីយកមក slot ជាមួយនឹង slot ជិះនេះសិន ដោយសារតែថ្លោតក៏យើងមិនចេះតែយកមក slot ដែរដោយសារតែថ្លោតដែលត្រឆ្ងាញ់អត់ខាបានយើងយកមក slot ឆ្ងាញ់អញ្ចឹងថ្លោតនេះគឺជាថ្លោតដែលគាត់ចំណាំអ្នកភូមិគាត់ចំណាំថាថ្លោតនេះអត់ខាទេពណ៌វាគៀវៗអញ្ចឹងគឺអត់ខាទេអញ្ចឹងឥឡូវយកថ្លោតហ្នឹងទៅ slot ប៉ុន្តែដោយសារតើឃើញក្លៀនពេកក៏បានសូមមកផ្លែសិនឥឡូវយើងបន្លែនិងសាច់អីគេយើងដាក់លើតុហ្នឹងហើយនេះមានត្រី ндай មានឆ្អឹងជំនីជ្រូកដើម្បីស្រោកគោប៉ុន្តែបន្លែគឺពិសេសមានស្លឹកជ្រេះជាមួយនឹងថ្លោតហ្នឹងតែ បាននិយាយអំពីស្លឹកច្រេះនេះខ្ញុំស្ទើតផ្លេចឈ្មោះទៅឲ្យបងប្អូននិយាយស្មោះត្រង់មកទៅគឺពីរថ្ងៃមុនខ្ញុំមកតកៅហើយក៏ម៉ែគាត់ទិញមកថងមកហើយខ្ញុំក៏ខ្ញុំសួរគាត់ដែរថាហ្នឹងអីគេគាត់ថាស្លឹកច្រេះខ្ញុំគាត់នៅលើស្លឹកច្រេះខ្ញុំខ្ញុំថាខ្ញុំចង់ហូបបើម៉ែគាត់ថាអត់ឲ្យអីចាំពីរថ្ងៃទៀតចាំមកអញ្ចឹងឥឡូវមកមែនមកទាំងរត់ថ្នោតហើយបានទាំងស្លឹកច្រេះហ្នឹងធ្វើកកោថ្នោតដើម្បីចែកមលែកជូនបងប្អូនទាំងអស់គ្នាប៉ុន្តែឥឡូវហ្នឹងមុនភ្លៀងនៅពេលដែល ស្លឹកជ្រេះនេះគឺអត់ខាបងប្អូនអ្នកញោមថាអត់ខាទេស្លឹកជ្រេះហ្នឹងមុនភ្លៀងអញ្ចឹងឥឡូវគឺថ្នោតក៏ចិត្តហើយហើយស្លឹកជ្រេះរបស់យើងក៏បានបេះហើយសាច់ក៏បានកាប់ហើយរៀបចំដាក់លើតុកដើម្បីអឺ slot បណ្ដែការ slot នេះគឺជាការ slot កកោថ្នោតជាមួយនឹងស្លឹកជ្រេះហើយសម្រាប់ថ្នោតបងប្អូនខ្លះក៏គាត់ច្របាច់អំបិលប៉ុន្តែថ្ងៃនេះខ្ញុំស្រោះបងប្អូនដោយសារតាពេលស្រោះយើងពណ៌វានៅស្រោះជាងយើងច្របាច់អំបិលអញ្ចឹងឥឡូវយើងយកទៅ ស្រោះសិនហើយការស្រោះនេះគឺស្រោះមកពុះទេបងប្អូនយើងស្រោះមកពុះគឺយើងចាក់ទឹកនឹងចោលហើយយកហ្នឹងមកលាងចេញតែម្ដងអញ្ចឹងការការធ្វើបែបនេះគឺពណ៌បើនៅល្អបើមិនដូច្នេះយើងច្របាញ់បិល ឡើងរៀងផ្អោតថ្នោតបងប្អូនពណ៌យ៉ាងក្មៅក្មៅណាហើយស្លឹកជិះហ្នឹងដែរយើងបែរឲ្យស្អាតស្លឹកខ្ចីខ្ចីហ្នឹងហើយក៏យើងយកមកស្រោចអញ្ចឹងបងប្អូនយើងស្រោចឲ្យយើងលាងអញ្ចឹងទៅដើម្បីមុនយកទៅស្លប៉ុន្តែសឹកជិះហ្នឹងគឺស្លដាក់ចុងក្រោយគេបំផុតដូចបលែសរៀងស្លឹកមរុំឯដែរបងប្អូនហើយថ្ងៃនេះគឺរិះសារស្លត្រី ндай ហើយការស្លត្រី ндай ទោះបីជាត្រី ндай សែក៏ដែរក៏យើង vừa แบบនេះទៅយើងបំពងមុនគឺកុំឲ្យវាស្អាប់អញ្ចឹងឥឡូវចូលមកដល់ការ slot តែម្ដងឥឡូវការ slot នេះគឺយើងលាញបរហុកមុនបងប្អូនលាញបរហុកជាមួយនឹងគ្រឿងទៅការគ្រឿងនេះយើងប្រើគ្រឿងបុកធម្មតាទៅជាមួយនឹងបរហុកយើងលាញរហូតដល់ឡើងកលិនឈ្ងុយយើងចាប់ផ្ដើមដាក់ឆ្អឹងជិនីជ្រូករបស់យើងនឹងចូលកាប់ទាំងដុំធំៗតិចណាបងជាធ្លាប់គុបភាសានេះគឺជាធ្លាប់ហ្មងគឺកាប់ទៅដល់ដុំធំៗតិច ចឹងទៅពេលដែលយើងកោច្បាល់ជាមួយនឹងគ្រឿងជាមួយនឹងឆ្អឹងជំនីប៉ុន្តែបងប្អូនត្រីក៏យើងដាក់នៅខាងក្រៅដែរដោយសារត្រីឆ្អឹងស្រាប់ហើយត្រី ндай ដែលយើងបានជៀនហ្នឹងគឺយើងទុកដាក់ខាងក្រៅនេះនេះចឹងឥឡូវដាក់គ្រឿងកោជាមួយឆ្អឹងជំនីឲ្យវាយគ្រឿងចូលហើយឥឡូវនេះគឺរងាស់ឲ្យវាចូលជាតិបន្តិចយើងចាប់ផ្ដើមបន្ថែមទឹកចូលចឹងការបន្ថែមទឹកនេះគឺយើងរងាស់ឲ្យចូលគ្រឿងជាមួយនឹងសាច់ហ្នឹងបងប្អូនយើងរងាស់មកចូលជាតិល្មមហើយគឺយើងចាប់ផ្ដើមដាក់ថ្នោតចូលហើយថ្នោតបងប្អូនយើងស្រោចហើចឹង គឺអត់ខាបងប្អូនថ្នោតតែខ្ញុំបជាកឡိုင်းថ្នោតណាបើសិនជាបងប្អូនជ្រើសយកថ្នោតឆ្ងាញ់ស្លកកូគឺឆ្ងាញ់ហើយកកូថ្នោតនេះជាមួយឆ្អឹងចិនីជ្រូកនេះគឺមួយយ៉ាងហើយដាក់ស្លឹកជ្រេះទៅគឺរត់តែមួយយ៉ាងទៀតបងប្អូនគឺនេះអង្កលិញខ្ញុំមកស៊ុយចូលចិត្តដាក់អង្កលិញច្រើនប៉ុន្តែបើបងប្អូនចូលចិត្តដាក់ច្រើនដាក់ដាក់ឲ្យច្រើនតិចតែខ្ញុំអត់ចូលចិត្តខាប់ពេកអញ្ចឹងគឺខ្ញុំដាក់ប៉ុណ្ណឹងហើយ យើងចុងក្រោយនេះគឺយើងចាប់បដហើមដាក់ໄວតែសេះសល់នេះមានទៅជាត្រីដូចជាត្រីណាយនេះគឺមានក្រៀមបន្តិចដែរបើមិនបើមិនដូចនៅស្រស់ជាងនេះតិចក៏បានដែរហើយនេះគឺស្លឹកជ្រេះហ្នឹងបងប្អូនយើងដាក់នៅចុងក្រោយអញ្ចឹងស្លឹកជ្រេះនេះគឺដាក់មកពុះគឺលើកចែងគាត់ថាមកពុះគឺលើកចែង ដែលគំរូប្រាប់ការ slot នេះគឺមានរបៀបរបបតែប៉ុណ្ណឹងតែបើងាយពីររសជាតិស្លឹកចេះនេះគឺលវិញចុងមកតិចតិចណាបងប្អូនហើយសម្រាប់មុខមហោបដែល slot ជាមួយនឹងស្លឹកចេះនេះបានដូចជា slot ប្រហើរក៏ដូចជាលូអីបងប្អូនខ្លះក៏គាត់ធ្វើបានតែខ្ញុំអត់ដឹងថាបងប្អូនខេតផ្សេងមានមុខមហោបអីតាក់តូននឹងស្លឹកចេះជួយ comment ប្រាប់ខាងក្រោមផងហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ complext បើមិនចង់ចិត្តវីដេអូនេះជួយចុច like ហើយនឹង share ឲ្យម្នាក់មួយផងអរគុណច្រើនជួបគ្នានៅវីដ នៅក្នុងកជ្រែកនេះគឺជាស្លឹកជ្រេះដែលជាបន្លែមួយប្រភេទនៅក្នុងខេត្តតាកែវដែលកំពុងតែល្ស់ល្អខ្លាំងមែនទែនរដូវកាលនេះគឺមុនភ្លៀងជាទូទៅនៅខេត្តតាកែវគឺគាត់និយមស្លកកគោស្លឹកជ្រេះបន្លែថ្ងៃនេះគឺធមមជាតិធមមជាតិលើសពីធមមជាតិហើយបងប្អូនតែដោយសារតែថ្ងៃនេះគឺខ្ញុំស្លកកគោស្លឹកជ្រេះនេះជាមួយនឹងថ្នោតហើយខ្ញុំចង់ចែករំលែកបងប្អូនអោកគ្រីអំពីអនុសាវរីយ៍ខ្លះនៅក្នុងមុខមហូបនេះប៉ុន្តែឥឡូវនេះខ្ញុំចង់បងប្អូនទៅមើលអំពី បានដំណើរការតារោត្នដោយយកមក slot ជាមួយនឹង slot ជ្រេះនេះសិន ដោយសារតែថ្នោតក៏យើងមិនចេះតែយកមកស្លរដែរដោយសារតែថ្នោតដែលត្រឆ្ងាញ់អត់ខាបានយើងយកមកស្លរឆ្ងាញ់អញ្ចឹងថ្នោតនេះគឺជាថ្នោតដែលគាត់ចំណាំអ្នកភូមិគាត់ចំណាំថាថ្នោតនេះអត់ខាទេពណ៌ជាគៀវៗអញ្ចឹងគឺអត់ខាទេអញ្ចឹងឥឡូវយកថ្នោតហ្នឹងទៅស្លរប៉ុន្តែដោយសារតែតែឃើញក្លៀនពេកក៏បានសុំមកប្លែសិនឥឡូវយើងប្លែសនឹងសាច់អីគេយើងដាក់លើទឹកហ្នឹងហើយថ្ងៃនេះមានត្រីដែងមានឆ្អឹងជំនីជ្រូកដើម្បីស្រអកគោប៉ុន្តែប្លែគឺពិសេសមានស្លឹកជ្រេះជាមួយនឹងថ្នោតហ្នឹងតាមតែម្ដង បាននិយាយអំពីស្លឹកច្រេះនេះខ្ញុំស្ទើតែភ្លេចឈ្មោះទៅឲ្យបងប្អូននិយាយស្មោះត្រង់មកទៅគឺពីរថ្ងៃមុនខ្ញុំមកតកើហើយក៏ម៉ែគាត់ទិញមកថងមកហើយខ្ញុំក៏ខ្ញុំសួរគាត់ដែរថាហ្នឹងអីគេគាត់ថាស្លឹកច្រេះខ្ញុំគាត់នៅឮស្លឹកច្រេះខ្ញុំខ្ញុំថាខ្ញុំចង់ហូបហើយម៉ែគាត់ថាអត់ឲ្យឯងចាំពីរថ្ងៃទៀតចាំមកអញ្ចឹងឥឡូវមកមែនមកទាំងរត់ថ្នោតហើយបានទាំងស្លឹកច្រេះហ្នឹងធ្វើកកោថ្នោតដើម្បីចែកមលែកជូនបងប្អូនទាំងអស់គ្នាប៉ុន្តែឥឡូវហ្នឹងមុនភ្លៀងនៅ ស្រកជ្រេះនេះគឺអត់ខាបងប្អូនអ្នកញោមថាអត់ខាទេស្រកជ្រេះហ្នឹងមុនភ្លៀងអញ្ចឹងឥឡូវគឺថ្នោតក៏ចាត់ហើយហើយស្រកជ្រេះរបស់យើងក៏បានបេះហើយសាច់ក៏បានកាប់ហើយរៀបចំដាក់លើតុកដើម្បីអឺ slot បណ្ដែតការ slot នេះគឺជាការ slot កកោ ថ្នោតជាមួយនឹងស្ឹកចេះហើយសម្រាប់ថ្នោតបងប្អូនខ្លះក៏គាត់ច្របាច់អំបិលប៉ុន្តែថ្ងៃនេះខ្ញុំស្រោះបងប្អូនដោយសារតាពេលស្រោះយើងពណ៌វានៅស្រោះជាងយើងច្របាច់អំបិលអញ្ចឹងឥឡូវយើងយកទៅស្រោះសិនហើយការស្រោះនេះគឺស្រោះមកពុះទេបងប្អូនយើងស្រោះមកពុះគឺយើងចាក់ទឹកនឹងចោលហើយយកអាហ្នឹងមកលាងចេញតែម្ដងអញ្ចឹងការការធ្វើបែបនេះគឺពណ៌បើនៅល្អបើមិនទេយើងច្របាច់អំបិល ឡើងពណ៌ថ្នោតបងប្អូនពណ៌ឯងក ማ ើក្មើណាហើយស្លឹកជ័យហ្នឹងផងដែរយើងបេះឲ្យស្អាតស្លឹកខ្ចីខ្ចីហ្នឹងហើយក៏យើងយកមកស្រោះអញ្ចឹងបងប្អូនយើងស្រោះហើយយើងលាងអញ្ចឹងទៅដើម្បីមុនយកទៅស្លតែសឹកជ័យហ្នឹងគឺស្លដាក់ចុងក្រោយគេបំផុតដូចបលែសំរៀងស្លឹកមរុំអីដែរបងប្អូនហើយឥឡូវនេះគឺរ្សាស្លត្រី ндай ហើយការស្លត្រី ндай ទូម្បីជាត្រី ндай សែក៏ដែរក៏យើងធ្វើបែបនេះទៅយើងបំពងមុន គឺកុំឲ្យវាស្អាប់អញ្ចឹងឥឡូវចូលមកដល់ការ slot តែម្ដងឥឡូវការ slot នេះគឺយើងលីងបរហុកមុនបងប្អូនលីងបរហុកជាមួយនឹងគ្រឿងទៅការគ្រឿងនេះយើងប្រើគ្រឿងបុកធម្មតាទៅជាមួយនឹងបរហុកយើងលីងរហូតដល់ឡើងកលិនឈ្ងុយយើងចាប់ផ្ដើមដាក់ឆ្អឹងជិនីជ្រូករបស់យើងនឹងចូលកាប់ទាំងដុំធំៗបន្តិចហើយបងជាធ្លាប់គួរភាសានេះគឺជាធ្លាប់ហ្មងគឺកាប់ទៅដល់ដុំធំៗបន្តិច ចឹងដល់ពេលដែលយើងកោច្បាល់ជាមួយនឹងគ្រឿងជាមួយនឹងឆ្អឹងជិនីប៉ុន្តែបងប្អូនត្រីក៏យើងដាក់នៅខាងក្រោយដែរដោយសារត្រីឆ្អឹងស្រាប់ហើយត្រី ндай ដែលយើងបានជៀនហ្នឹងគឺយើងទុកដាក់ខាងក្រោយនេះចឹងឥឡូវដាក់គ្រឿងកោជាមួយឆ្អឹងជិនីឲ្យវាយគ្រឿងចូលហើយឥឡូវនេះគឺរំងាស់ឲ្យវាចូលជាតិបន្តិចយើងចាប់បដ ाम បន្ថែមទឹកចូលចឹងការបន្ថែមទឹកនេះគឺយើងរំងាស់ឲ្យចូលគ្រឿងជាមួយនឹងសាច់ហ្នឹងបងប្អូនណាយើងរំងាស់មកចូលជាតិល្មមហើយគឺយើងចាប់បដ ाम ដាក់ថ្នោតចូលហើយថ្នោតបងប្អូនយើងស្រស់ហើយចឹង ឬអត់ខាបងប្អូនថ្នោតឲ្យខ្ញុំបច្ចាក់កន្លែងថ្នោតណាបើមិនជាបងប្អូនជ្រើសយកថ្នោតឆ្ងាញ់ស្លកកូគឺឆ្ងាញ់ហើយកកូថ្នោតនេះជាមួយឆ្អឹងចិនីជ្រូកនេះគឺមួយយ៉ាងហើយដាក់ស្លឹកជ្រេះហឹមទៅគឺរត់តែមួយយ៉ាងទៀតបងប្អូនគឺនេះអង្កលិញខ្ញុំមិនអត់ស្ូវចូលចិត្តដាក់អង្កលិញច្រើនប៉ុន្តែបងប្អូនចូលចិត្តដាក់ច្រើនដាក់ដាក់ឲ្យច្រើនបន្តិចដែរតែខ្ញុំអត់ចូលចិត្តខាប់ពេកអញ្ចឹងគឺខ្ញុំដាក់ប៉ុណ្ណឹងហើយ ហើយយើងចុងក្រោយនេះគឺយើងចាប់បណ្ដើមដាក់ໄວ້ដែលសេះសាល់នេះមានទៅជាត្រីដូចជាត្រីដែងនេះគឺមានគ្រៀមបន្តិចដែរបើមិនបើសិនជានៅស្រស់ជាងនេះតិចក៏បានដែរហើយនេះគឺស្លឹកជ្រេះហ្នឹងបងប្អូនយើងដាក់នៅចុងក្រោយអញ្ចឹងស្លឹកជ្រេះនេះគឺដាក់មកពុះគឺលើកចែងគាត់ថាមកពុះគឺលើកចែង ដែលសម្រាប់ការ slot នេះគឺមានរបៀបរបបតែប៉ុណ្ណឹងតែបើនិយាយពីរសជាតិស្លឹកចេះនេះគឺល្វីងចុងមាត់តិចតិចណាបងប្អូនហើយសម្រាប់មុខមហូបដែល slot ជាមួយនឹងស្លឹកចេះនេះបានដូចជា slot ប្រហើរក៏ដូចជាលູកអីបងប្អូនខ្លះក៏គាត់ធ្វើបានហើយខ្ញុំអរដឹងថាបងប្អូនខេតផ្សេងមានមុខមហូបអីតាក់តោនឹងស្លឹកចេះជួយ comment ប្រាប់ខាងក្រោមផងហើយអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ complect បើមិនចង់ចាត់វីដេអូនេះជួយចុច like ហើយនឹង share ឲ្យម្នាក់មួយផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ